របាយការណ៍ប្រចាំឆ្នាំស្ដីពីការជួញដូរមនុស្សនៅលើពិភពលោករបស់ក្រសួងការបរទេសអាមេរិកបង្ហាញថាកម្ពុជាធ្លាក់ចំណាត់ថ្នាក់ពីកម្រិតទី2ឬជា2មកកម្រិតទី3ឬជា3ដែលជាចំណាត់ថ្នាក់ទាបបំផុតមួយនិងមានន័យថារដ្ឋាភិបាលកម្ពុជាមិនបានខិតខំធ្វើអ្វីជាដុំកំភួននិងបីកែលម្អហើយមិនបានបំពេញតាមបទដ្ឋានអបបរមាដោយដែលបានកំណត់ នៅក្នុងរបាយការណ៍ដែលចេញផ្សាយកាលពីថ្ងៃអង្គារក្រសួងការបរទេសអាមេរិកឲ្យដឹងថាអំពើពុករលួយនៅតែជាឧបសគ្គក្នុងកិច្ចការបង្ក្រាបបទល្មើសជួញដូរមនុស្សរបាយការណ៍បញ្ជាក់ថារដ្ឋាភិបាលកម្ពុជាមិនបានបំពេញបទដ្ឋានអបបរមាហើយមិនបានប្រឹងប្រែងជាដុំកំភួននៅក្នុងការលុបបំបាត់ការជួញដូរមនុស្សនោះទេសម្បីតែពិចារណាពីផលប៉ះពាល់នៃវិបត្តិជំងឺ ដូច្នេះកម្ពុជាត្រូវបានទម្លាក់ចំណាត់ថ្នាក់ចូលកម្រិតជា3កម្រិតបីឬជា3បានសេចក្តីថារដ្ឋាភិបាលម្ចាស់ប្រទេសមិនបានប្រឹងប្រែងជាដុំកំភួននិងតាមបទដ្ឋានដោយមានចែងនៅក្នុងច្បាប់ស្តីពីការការពារជនរងគ្រោះដោយការជួញដូរកម្រិតទី2ស្ថិតក្នុងបញ្ជីតាមដានបានសេចក្តីថាទូរដ្ឋាភិបាលម្ចាស់ប្រទេសបានធ្វើកិច្ចការជាច្រើនគួរឲ្យកត់សម្គាល់តែមិនទាន់បានបំពេញគ្រប់នីយមបបបរមា ដែលមានចែងក្នុងនយោបាយមបបរមាអំពីការជួញដូរមនុស្សហើយចំនួនជនរងគ្រោះនៅតែច្រើនខណៈរដ្ឋាភិបាលមិនទាន់ខិតខំដល់កម្រិតនិងមិនបានបង្ហាញភស្តុតាងជាទឹកតាងគ្រប់គ្រាន់ថាខ្លួនបានព្យាយាមរបាយការណ៍បន្តថាបើទោះបីមានចំណាត់ការខ្លះពីរដ្ឋាភិបាលកម្ពុជាក្នុងការទប់ស្កាត់និងបង្ក្រាបការជួញដូរមនុស្សអំពើពុករលួយញោមញីនិងកង្វះខាតការស៊ើបអង្កេតនិងចំណាត់ការលើមន្ត្រីរដ្ឋាភិបាលពាក់ព័ន្ធនឹងការជួញដូរមនុស្ស នៅតែបង្កជាចំណោទបញ្ហាចំពោះការអនុវត្តច្បាប់ការឲ្យជនល្មើសរ៉ាប់រងទោសទណ្ឌរបស់ខ្លួននិងការផ្ដល់សេវាផ្សេងៗដល់ជនរងគ្រោះរបាយការណ៍បានរៀបរាប់អំពីការជួញដូរក្មេងនៅកន្លែងកំសាន្តសប្បាយកន្លែងផលិតឥដ្ឋនិងការជួញដូរបញ្ឆោតតាមបច្ចេកវិទ្យាឬហៅថា scam របាយការណ៍ឆ្នាំ2022ចងក្រងព្រឹត្តិការណ៍ដែលកើតឡើងតាំងពីដើមខែមេសាឆ្នាំ2021រហូតដល់ចុងខែមីនាឆ្នាំ2022ក្រៅពីកម្ពុជា គេឃើញបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ានដូចជាម៉ាឡេស៊ីមីយ៉ាន់ម៉ាប្រ៊ុយណេនិងវៀតណាមក៏ស្ថិតនៅក្នុងចំណាត់ថ្នាក់កម្រិតទាបបំផុតជា3ផងដែរកាលពីពេលកន្លងទៅមានសេចក្តីរាយការណ៍ថាកម្ពុជាត្រូវបានប្រើប្រាស់ជាកន្លែងបោកបញ្ឆោតតាមប្រព័ន្ធអ៊ីនធឺណិតឬហៅថា scam ដោយប្រើប្រាស់កម្លាំងបរទេសក្នុងនោះមានជនជាតិថៃនិងចិនធ្វើការនៅតាមអាគារក្នុងប្រទេសកម្ពុជា រហូតមានសេចក្តីរាយការណ៍អំពីការបង្ខាំងទុកពួកគេមិនឲ្យមានសេរីភាពការធ្វើទារុណកម្មនិងការជំរិតទារប្រាក់ជាដើមអង្គការសង្គមស៊ីវិលក្នុងប្រទេសកម្ពុជាធ្លាប់បានបង្ហាញការព្រួយបារម្ភពាក់ព័ន្ធនឹងការបង្ខាំងមនុស្សប្រើប្រាស់ក្នុងការងារដែលជាញឹកញាប់ទាក់ទងនឹងប្រតិបត្តិការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតដែលដាក់គោលដៅលើជនបរទេសរស់នៅខាងក្រៅប្រទេសកម្ពុជានេះបើតាមសេចក្តីថ្លែងការណ៍របស់អង្គការសង្គមស៊ីវិល ចេញផ្សាយការពិខែមីនាឆ្នាំ2022ពួកគេស្នើឲ្យអាជ្ញាធរកម្ពុជាស៊ើបអង្កេតឲ្យបានពេញលេញទៅលើករណីនេះការចេញផ្សាយរបាយការណ៍នេះស្របពេលមានការចុះផ្សាយពីសារព័ត៌មានអន្តរជាតិ Al Jazeera ដែលជាព័ត៌មានស៊ើបអង្កេតស្តីពីការឆបោកតាមបច្ចេកវិទ្យានៅកម្ពុជាវីដេអូព័ត៌មានស៊ើបអង្កេតរយៈពេល 40 នាទីចេញកាលពីថ្ងៃទី14ខែកក្កដាក្រុមចំណងជើងថាបង្ខំឲ្យធ្វើការឆបោក ទីស្កតតាមអ៊ីនធឺណិតនៅកម្ពុជារៀបរាប់ពីសកម្មភាពជួញដូរមនុស្សនិងការធ្វើទេសភាពទៅលើជនជាតិចិនក្រុមប្រតិបត្តិការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតនិងបណ្ដាញរបស់អគ្គរដ្ឋជនទាំងនោះជាមួយមន្ត្រីរដ្ឋាភិបាលកម្ពុជាទីតាំងមួយចំនួនក្នុងខេត្តប្រសិញ្ញនុកោះកុងពោធិ៍សាត់និងប៉ោយប៉ែតត្រូវបានរាយការណ៍ថាប្រើប្រាស់ដើម្បីប្រព្រឹត្តអំពើឆបោកនិងការវាយដំនៅទីនោះរដ្ឋលេខាធិការក្រសួងមហាផ្ទៃ និងអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សអ្នកស្រីជូប៊ុនអេងឲ្យដឹងថាប្រហែលក្រសួងការបរទេសអាមេរិកឃើញព័ត៌មានផ្សេងៗដែលរៀបរាប់ពីការជួញដូរមនុស្សនៅកម្ពុជាទៅមានការចាត់ចំណាត់ថ្នាក់កម្ពុជាបែបនេះយ៉ាងណាក្តីអ្នកស្រីបញ្ជាក់ថាអាជ្ញាធរកម្ពុជាតែងបង្ក្រាបការជួញដូរមនុស្សគ្រប់រូបភាពកាលពីពេលកន្លងមកអ្នកស្រីបានប្រាប់ VOA ថា យើងមិនដែលគិតថាខ្លួនយើងនឹងធ្វើការវាសុក្រិតមួយភាគរយទេប៉ុន្តែអ្វីដែលយើងធ្លាប់បានប្រដូកអាចមួយគ្នាកន្លងមកហ្នឹងមានន័យថាសូម្បីតែស្ថានទូតសហរដ្ឋអាមេរិកថាយើងនឹងធ្វើការសហការគ្នាបានជិតស្និទ្ធហ្នឹងណាហើយអញ្ចឹងរឿងអីក៏ដោយយើងគួរតែដឹងទាំងអស់គ្នាហើយតែមានរឿងអីកើតឡើងហើយបើ
នៅក្នុងករណីកន្លងមកនោះវាមិនដែលមានរឿងនឹងកើតឡើងនៅកម្ពុជាទេប៉ុន្តែដំណាក់កាលចុងក្រោយវាលេចលឺព័ត៌មានហើយក៏យើងក៏បានធ្វើការឆ្លើយតបជាបន្តបន្ទាប់អ្នកស្រីបានបន្ថែមថាពាក់ព័ន្ធនឹងករណីដោយការចេញផ្សាយរបស់សារព័ត៌មាន Al Jazeera អញ្ញាធរកម្ពុជាស្នើសុំការសហការក្នុងការផ្តល់ព័ត៌មានច្បាស់លាស់ពីប្រទេសពាក់ព័ន្ធដើម្បីអាចចាត់វិធានការបានប្រកបដោយប្រសិទ្ធភាពនាយករងទទួលបន្ទុកផ្នែកខ្លំមើលនៃអង្គការ Liga do លោកអមសំអាតចាត់ទុកការធ្លាក់ចុះចំណាត់ថ្នាក់ជាការប្រយុទ្ធបារម្ភមួយចំពោះបញ្ហាជួញដូរមនុស្សនៅកម្ពុជាលោកបានថ្លែងថាអញ្ចឹងក្នុងស្មាតផងរបស់ខាងនេះបង្ហាញថាការជួញដូរមនុស្សនៅកម្ពុជាយើងគឺមិនទាន់មានការថយចុះទេតែពេញវិញការអានឡើងមន្ត្រីសិទ្ធិមនុស្សរូបនេះបន្តថាអង្គការសង្គមស៊ីវិលទទូចឲ្យរដ្ឋាភិបាលជំរុញបន្ថែមលើការទប់ស្កាត់ការជួញដូរមនុស្សតាមរយៈការពង្រឹងយន្តការដែលមានស្រាប់ការបង្កើនប្រសិទ្ធភាពនិងបង្កើតយន្តការបន្ថែមទៀតការចាត់វិធានការដាច់ខាតលើរាល់បុគ្គលជាប់ពាក់ព័ន្ធក្នុងការជួញដូរមនុស្សនិងការពង្រឹងកិច្ចសហប្រតិបត្តិការជាមួយបណ្ដាប្រទេសក្នុងតំបន់ដើម្បីទប់ស្កាត់ការជួញដូរមនុស្សរាជការពារាជនីភ្នំពេញខ្ញុំនំសុភ័ក្របញ្ញា VOA